ពាក្យយមន័យជោគជ័យសម្រាប់បងណាមានន័យដូចម្ដេចមិនអ្នកគ្រូជោគជ័យណា អូបងកំពុងខ្លាចគេថាបងជាគ្រូជោគជ័យផងអរគុណស្មី បាទ ចាសម្រាប់បងបងមិនមែនជាគ្រូជោគជ័យទេហើយបងក៏មិនទាន់ជាមនុស្សដែលជោគជ័យមានលុយឲ្យចាយមិនខ្វះឬក៏មានឋានៈខ្ពង់ខ្ពស់អីក្នុងសង្គមមិនមែនទេបងគ្រាន់តែជាមនុស្សធម្មតាតែប៉ុណ្ណោះប៉ុន្តែទោះបីជាបងជាមនុស្សធម្មតាក៏បងជោគជ័យដែរអញ្ចឹងតើជោគជ័យទៅលើអ្វីកាលពី30 40ឆ្នាំមុនបងកើតនៅក្នុងគ្រួសារក្រីក្រដែលសូម្បីតែអាហារហូបចុកក៏អត់មានគ្រប់គ្រាន់ដែរកុំថាឡើយដល់ childhood អីណា good childhood experience អត់មានទេ បាទ ប៉ុន្តែថ្ងៃនេះគឺបងមានអាហារហូបចុកគ្រប់គ្រាន់ចាអញ្ចឹងនេះគឺជាជោគជ័យមួយហើយដែលយើងបានឆ្លងកាត់ពីភាពក្រីក្រមកមានជីវភាពសមរម្យមួយនឹងជោគជ័យមួយជោគជ័យទី2កាលពីមុនបងគ្រាន់តែជាក្មេងស្រីម្នាក់មកពីខេត្តគ្មានដឹងអីទេប៉ុន្តែថ្ងៃនេះបងបានក្លាយទៅជាមនុស្សម្នាក់ដែលបានមានការសិក្សាខ្ពស់ជោគជ័យមួយទៀតគឺជោគជ័យក្នុងការរៀនសូត្រតែបច្ចុប្បន្នបងកំពុងតែរៀនដល់ថ្នាក់បណ្ឌិតទៅហើយជោគជ័យទី3របស់បងទៅលើការងារកាលពី30ឆ្នាំមុនការងារទី1របស់បងគឺជា bank teller ចាប៉ុន្តែថ្ងៃនេះបងគឺជានាយកផ្នែកហិរញ្ញវត្ថុនិងគ្រប់គ្រងបុគ្គលិកមួយអញ្ចឹងនេះគឺជាជោគជ័យទី3នៅក្នុងអាជីពការងាររបស់បងជោគជ័យទី4នៅបច្ចុប្បន្ននេះដែលបងសប្បាយចិត្តបំផុតព្រោះក្តីសម័យរបស់បងបងចង់ធ្វើជាគ្រូបង្រៀនចាថ្ងៃនេះបងក្លាយជាសាស្ត្រាចារ្យបង្រៀនថ្នាក់អនុបណ្ឌិតមួយនៅសាកលវិទ្យាល័យនៅទីក្រុងភ្នំពេញយើងនឹងផងដែរចាអញ្ចឹងនេះគឺជាជោគជ័យទី4របស់បងអញ្ចឹងសម្រាប់បងវិញពាក្យថាជោគជ័យគឺបានន័យថាបងថ្ងៃនេះគឺល្អជាងបងថ្ងៃមុន។